Mean sung come hurry, my young, crossung, so catty bar, crong, some wax sang, prochank, covet up from boon, pee, protection, nung, rosy hurry. Looks ray out one din, net non pee, crossung, so catty bar, campuchi, bad luck lung car, crossung bad, yok jet to black, good goose, nasum, all mean cap, dava sang, jack, caca, pee, chung good covet up from boon, pee, protect rosy, nung chin. តាមរយៈបណ្ដាញទិលេក្រាមនៅថ្ងៃទី22ខែសីហាឆ្នាំ2020នេះលោកស្រីអោកបណ្ឌិតអ្នកនាំពាក្យបានថ្លែងថាកម្ពុជាជាប្រទេសសមាជិកសម្ព័ន្ធភាពអន្តរជាតិចាត់ថ្នាំបង្ការ GAVI លោកស្រីក៏បន្តទៀតថាដូច្នេះហើយក្រសួងសុខាភិបាលក៏គិតគូរក្នុងការស្នើសុំឲ្យមានការផ្ដល់វ៉ាក់សាំងប្រកបដោយសមភាពមកឲ្យកម្ពុជាផងដែរដែលហៅឈ្មោះថា នឹងបេតឌីងអេសប្រេសសិនអហ្វអ៊ីនធឺរេសហ្វហ្វកូវីដ-19វ៉ាក់សាំងធូខាវ៉ាស់ហ្វាស៊ីលីធីអហ្វជីអេវីអៃរួចហើយដែរអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់បន្ថែមទៀតថាក្រសួងកំពុងតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងអង្គការសុខភាពពិភពលោកលើការងារប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ផងដែរថ្មីៗនេះបន្ទាប់ពីចិនរកឃើញវ៉ាក់សាំងការការពារកូវីដ-19រុស្ស៊ីក៏បានប្រកាសដាក់ចេញឲ្យមានការប្រើប្រ
ដែលលោកស្រីអវ៉ាន់ដិនជាអ្នកនាំពាក្យបានប្រាប់ឲ្យដឹងថាលោកស្រីខាងក្រសួងសុខាភិបាលក៏មានតំណែងតំណងបាទចង់ស្នើសុំឲ្យមានវ៉ាក់សាំងសម្រាប់ការការពារកូវីដ-19មកឲ្យកម្ពុជាផងដែរបាទចឹងសង្ឃឹមថានឹងបានជោគជ័យហើយយើងបាត់នៅការផិតភ័យទាំងអស់គ្នាបាទដោយសារតែកូវីដ-19នេះ ប្រិមត្តអសូរបញ្ចប់នៅអត្តបទនឹងហើយយើងចូលទៅអត្តបទព័ត៌មានមួយទៀតដែលមានចំណងជើងថាស្ងាត់ស្ងាត់លោកយុត្តរាឆានីបង្ហាញមុខភរិយាថ្មីយ៉ាងផ្អែមល្ហែមពោពេញទៅដោយសុភមង្គលក្នុងពេលដើរលេងកំសាន្តភ្នំពេញប្រិមត្តច្បាស់ជាស្គាល់ហើយកំពូលតារាសម្ដែងជើងចាស់លោកយុត្តរាឆានីដែលធ្លាប់មានប្រជាប្រិយភាពខ្ពស់ក្នុងវិស័យភាពយន្តខ្មែរ ដែលពេលនេះបានឃ្លាតឆ្ងាយពីសិល្បៈអរិយៈពេលជាចរន្តឆ្នាំមកហើយលោកយុត្តរាឆានីដែលត្រូវជាអតីតស្វាមីរបស់តារាសម្ដែងអ្នកនាងចនច័ន្ទលក្ខណាដែលបានបន្សល់កូនស្រីគួរឲ្យស្រឡាញ់ម្នាក់ជាមួយគ្នាដល់ពេលបច្ចុប្បន្ននេះមានអាយុដល់ទៅ14ឆ្នាំដែលមានឈ្មោះថាជូលី ជាស្ដែងការពីពេលថ្មីៗនេះលោកយុត្តរាឆានីបានបង្ហោះរូបជាមួយនឹងភរិយាថ្មីនិងកូនស្រីពេលទៅដើរលេងកំសាន្តនៅអូសៀនជាតិកេរីរំជាលក្ខណៈគ្រួសារផងដែរបើមើលតាមរូបភាពជាចរន្តសញ្ញាដែលតារារូបនេះបានបង្ហោះមើលទៅពិតជាមានសេចក្តីសុខនិងបង្ហាញស្នាមញញឹមយ៉ាងសប្បាយរីករាយតែម្ដងយ៉ាងណាមិញនេះបើយោងទៅតាមកណៈនៃ Facebook ដែលបានបង្ហោះថាទេសភាពត្រកាលកណ្ដាលសុគីជួយធ្វើសាក់សី បងស្មោះនឹងស្រីឥតបាយបែដោយបំណងដែលរៀមផងដែរយើងរួមរស់ស្នេហ៍បងព្រួយខ្លាចតែមិនស្មោះចង់ស្រល់រេរំនាំខ្យល់ត្រជាក់បក់ប៉ះកាយាធ្វើឲ្យចិនដាចង់រួមភីសម័យដោយបងនឹងអូនតែងតែគេងស្រមៃគិរីរំប្រីរួមរស់លោកស្័យទៅអើយ បាទប្រិមត្តនេះគឺតាក់ទងនឹងតារាសម្ដែងជើងចាស់គឺលោកយុត្តរាឆានីដែលយើងស្គាល់ថាគឺជាអតីតបាទស្វាមីរបស់តារាសម្ដែងអ្នកនាងចនច័ន្ទលក្ខណាបាទឥឡូវនេះគាត់នៅតែសង្ហាដដែលបាទឥឡូវបានបង្ហាញនៅកូនស្រីហើយនឹងភរិយាថ្មីរបស់លោកបាទមើលទៅពិតជាមានសុភមង្គលខ្លាំងណាស់បាទជូនពរដល់លោកយុត្តរាឆានីបាទកាន់តែមានសុខភាពល្អរុកស៊ីកាក់កបបាទស្រឡាញ់គ្នាដល់ចាស់កងក្នុងផងដែរបាទប្រិមត្តសូមបញ្ចប់នៅអត្ថបទទាំងព